Let's go.
មួយជើងនេះហាក់ស្អាតហាក់ពលាយាលោកហាក់ស្អាតពលាអស់ស្អាតអស់ពលាអាចយកទៅទៅវិញបាត់បោះបាត់អង្គហើយទៅវិញមិនដល់បាត់អាចនឹងស្អាតហាក់ពលាចូលទៅជើងបន្តិចអំសងក៏តាមបានតែយើងវាទឹកយោយើងជឿថាចូលទៅស្អាតពលាយើងជឿថាស្អាតបានអរិយអរិយបាត់ទៅនេះយើងជឿថាស្អាតយើងកៅយកស្អាតពីជឿទៅអពុះស្អាតទៅទៅSomebody help! I'm too young! I want my people to talk to me!
ទស្សនាកម្មវិធីជាបន្តទៀតចាប់ជាមួយអ្នកចូលមករៃសម្រាប់ទឹកបីបាឆាអបជួបពពកនឹងជុំណាបានជិះតាមបានហើយទៀតចារអបណែនស្មីបានកាត់ចិនថាមួយទៀតអាចោសំឡេងសំឡាចាប់បានស្គាល់ពីបណ្ដាបណ្ដាលេងសើលេងលុកអ្នកទុកមួយខ្លួនទេខ្លួនទេរបស់ពូចាប់ក៏កាត់ក្រៅមួយទៀតចំណងទៅក្រៅទៅក្រៅមួយទៀតចាំរកស្មីគ្រប់ពេលតោះឈប់ខ្ញុំចឹងបងចាអានេះដែរស្មីយើងបន្តនេះរកស្មីចាក់ជិះមួយមកក្រៅពីខ្លួនឯងចាក្រៅមកមកពីខ្លួនឯងហើយក៏សុំទៅពីឡានដែរទៅជិះចាក់កម្ពុជារកស្មីមកមកតាមឯសុំរៀបជុំចាសាចូលមកមកទៀតមួយមួយមកជួយI'm not a guy.
Thank you.
ជូនទៅខាងគណៈកម្មការប្រកាសជូនបងប្អូនទាំងអស់ចាសសូមអរគុណទីឡាក់បងញ៉ាំគាត់ក្រុមនេះ